បាទអញ្ញាតគ្រប់ជួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរញោមដេលីទៀតហើយបាទសូមលើកនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1បរិបណ្ឌចាក់កន្លឹកទ្វារនិងបង្អួចនៅបន្ទប់ជួលរួចសង្ងំចងកសម្រាប់ខ្លួននៅអត្តខ្យល់បន្ទប់ទឹកបាទប្រិយមិត្តនេះគឺតើទៅនឹងករណីហេតុការណ៍យ៉ាងណាបរិបណ្ឌមិនដឹងថាមានវិបត្តិអ្វីនោះទេស្រាប់តែបាទខ្ទោះទ្វារខ្ទោះបង្អួចអត់មានអ្នកជួយបានបាទរហូតដល់ចងកធ្វើអត្តឃាតហើយអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតទៅតទៅនឹងពេញបរិមម្នាក់សង្ស័យទៅចិត្តនិងវាសនាខ្លួនបានយកខ្សែចងកសម្រាប់ខ្លួននៅប្រហោងអត្តខ្យល់ក្នុងបន្ទប់ទឹកស្លាប់ចោលប្រពន្ធនិងកូនឲ្យនៅកំព្រាឪពុកហេតុការណ៍នេះបង្កមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 1:40 នាទីរសៀលនៅថ្ងៃទី26ខែសីហាឆ្នាំ2024ស្ថិតនៅចំណុចបន្ទប់ជួលគ្មានលេខជាន់ទី1ភូមិទួលពងរោសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញស្រុកជនរងគ្រោះឈ្មោះប៉ាចផល្លាអាយុ36ឆ្នាំមុខរបរជាជាងសំណង់ស្នាក់នៅបន្ទប់កើតហេតុមានស្រុកកំណើតនៅភូមិស្រមោខុំត្រពាំងស្រែស្រុកមេសាងខេត្តពីវែងតាមការបញ្ជាក់ពីប្រពន្ធជនរងគ្រោះបានដឹងថាប្តីរបស់គាត់តែងតែត្អូញត្អែរថាកន្លែងការងារធ្វើការពិបាកបាក់លុយហើយគិតថានឹងផ្លាប់ដូរកន្លែងធ្វើការដោយនៅព្រឹកថ្ងៃកើតហេតុជើងប្តីរបស់គាត់ហៅមិនបានទៅធ្វើការនោះទេដោយគាត់នៅតែផ្ទះម្នាក់ឯងហើយគាត់ក៏បានចេញទៅទិញថ្នាំទុកឲ្យប្តីលេបរួចចេញទៅធ្វើការរោងចក្របាត់ទៅរហូតដល់ម៉ោងរោងចក្រចេញហូបបាយថ្ងៃត្រង់គាត់ក៏បានត្រឡប់មកផ្ទះដើម្បីហូបបាយជុំគ្នាគណៈមកដល់ផ្ទះទ្វារបិទគោះទ្វារហៅប្តីយ៉ាងណាក៏មិនឆ្លើយដោយឃើញទ្វារនឹងបង្អួចចប់កន្លឹះខាងក្នុងគាត់ក៏ហៅអ្នកគ្រប់គ្រងបន្ទប់ជួលឲ្យជួយកោះទ្វារបង្អួចបើកចូលទៅក្នុងបន្ទប់ក៏ឃើញប្តីចងកនិងប្រហោងអត់ខ្យល់នៅក្នុងបន្ទប់ទឹកស្លាប់បាត់ទៅហើយរួចក៏ប្រាប់ទៅអ្នកចិត្តខាងរាយការណ៍ទៅសមត្ថកិច្ចក្រោយកើតហេតុកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់ពិនិត្យកន្លែងកើតហេតុសហការជាមួយកម្លាំងជំនាញផ្នែកកសិកម្មវិจัยនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចុះមកធ្វើកសិកម្មវិจัยសពនិងធ្វើកំណត់ហេតុប្រកុលសពជូនក្រុមគ្រួសារដឹកយកទៅធ្វើបុណ្យតាមប្រពៃណីបាទប្រិយមិត្តនេះគឺតទៅនឹងករណីបរិមម្នាក់ទំនងជាតូចចិត្តនិងវាសនាបាទគិតអីមិនចេញណាមួយជើងឈឺផងការងារធ្វើការក៏អត់បើកលុយឲ្យទៀតអត់ដាច់ចិត្តបាទចងកអត្តឃាតបាត់ទៅហើយអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបတ်នេះហើយយើងមកតាមដាននៅអត្តបတ်មួយទៀតដែលសំដែងភិយាទំទំលែកអារម្មណ៍ពិបាកទទួលក្រៅប្រាប់ថាខ្មែរក្រោមគេសួរថាវៀតណាមហែនមានការចាប់អារម្មណ៍ពីសំណាក់អ្នកគ្រប់គ្រងជាច្រើនបានឃើញតារាសំដែងភិយាបានប្រកាសខ្លួនថាជាខ្មែរក្រោមជាលើកដំបូងក្នុងការសម្ភាសមួយតែអ្វីដែលធ្វើឲ្យអ្នកនាងមានការហួសចិត្តនិងពិបាកទទួលយកនោះនៅពេលប្រាប់គេថាខ្មែរក្រោមតែគេបែរសួរថាជាជនជាតិវៀតណាមមែនអ្នកនាងភិយាជាតារាសម្ដែងដែលមានប្រជាប្រិយភាពម្នាក់ដែលតែងតែលេចមុខនៅក្នុងរឿងភាគទូរទស្សន៍ជាច្រើនបើទោះបីមិនបានក្តាប់តំណែងជាតួឯកតែក៏ជាតួសំខាន់នៅក្នុងសាច់រឿងហើយអ្នកនាងក៏ត្រូវបានគេស្គាល់ថាជាភរិយារបស់លោកមេធាវីអ៊ំរតនាផងដែរបែបនេះអ្នកនាងភិយា
បានធ្វើឲ្យអ្នកគាំទ្រកាន់តែមានការភ្ញាក់ផ្អើលក្រោយពីអ្នកនាងបានប្រកាសនៅក្នុងការសម្ភាសន៍មួយថាខ្លួនជាខ្មែរកម្ពុជាក្រោមទោះបីជាលើកដំបូងដែលតារាស្រីរូបនេះបានទម្លាយពីអត្តសញ្ញាណរបស់ខ្លួនតាមបណ្ដាញសង្គមបែបនេះស្ទើរតែមិនចាប់អារម្មណ៍ថាភរិយាជាកម្ពុជាក្រោមនោះទេព្រោះអ្នកនាងបាននិយាយភាសាខ្មែរយ៉ាងច្បាស់លាស់មិនដូចខ្មែរក្រោមដទៃនោះឡើយតារាសម្ដែងភីយ៉ាបានឲ្យដឹងថាឪពុកម្ដាយជីដូនជីតារបស់អ្នកនាងរស់នៅក្នុងខេត្តក្លៀងកម្ពុជាក្រោមហើយសម្រាប់អ្នកនាងកើតនៅភ្នំពេញនិងធ្លាប់បានរស់នៅទីនោះរយៈពេល3ឆ្នាំពេលដែលនាងមានអាយុ11ឆ្នាំកាលនោះអ្នកនាងក៏បានលួចរៀនអក្សរខ្មែរបានមួយថ្ងៃគឺនៅថ្ងៃសុក្រមិនមានការលាក់លៀមតារាសម្ដែងរូបស្រស់នេះបានឲ្យដឹងថាអ្នកនាងមានបំណងចង់ទៅលេងជួបជុំគ្រួសារនិងមិត្តភ័ក្តិកាលនៅតូចៗហើយបើថាមានបំណងទៅរស់នៅទីនោះគឺមិនមាននោះទេព្រោះមានអនុស្សាវរីយ៍នៅទីនោះតិចតួចពេកអ្វីដែលធ្វើឲ្យតារាសម្ដែងភីយ៉ាមានការអាក់អន់សពន់ចិត្តនោះនៅពេលដែលអ្នកនាងបានប្រាប់គេថាជាខ្មែរកម្ពុជាក្រោមតាំងតាំងមានគេសួរវិញថាអូនឯងយួនមែនតារារូបនេះបានលើកឡើងថាកន្លងមកលោកយាយរបស់អ្នកនាងធ្លាប់និយាយថាសប្តាហ៍ថ្ងៃមិនដឹងថាជនជាតិអ្វីទេព្រោះពេលទៅខ្មែរគេហៅថាយួនហើយពេលរស់នៅកម្ពុជាក្រោមគេថាខ្មែរប៉ុន្តែយ៉ាងណាអ្នកនាងភរិយាក៏បានបន្ថែមថាចុងក្រោយនេះបងប្អូនមួយចំនួនមានការយល់បានច្រើនពីខ្មែរកម្ពុជាក្រោមបេះប្រិមិត្តនេះគេតកតើនឹងតារាសម្ដែងស្រីល្បីឈ្មោះម្នាក់បាទឃើញថាជាខ្មែរកម្ពុជាក្រោមនោះទេតែយ៉ាងណាមុខមាត់និងសម្លេងគឺខ្មែរយើងច្បាស់ក្រឡែតហើយក៏នៅតែមានអ្នកសួរថាជាជនជាតិវៀតណាមអញ្ចឹងណាអរគុណប្រិយមិត្តសូមបញ្ជាក់នៅអត្តបទទាំងពីរនេះ